បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបងប្អូនបាទមក review ពីទូរស័ព្ទ itel A9 បងប្អូនបាទហ្នឹងហើយឥឡូវយើងចាប់ផ្ដើម unboxing ទាំងអស់គ្នាបងប្អូនបាទហ្នឹងហើយហើយចំពោះទូរស័ព្ទនេះដែរគឺតម្លៃវាតា69ដុល្លារបងប្អូន RAM វា 3G បូក RAM ចំនួន 5G អញ្ចឹងសរុប RAM វា 8G ហើយនឹងទំហំផ្ទុកក្នុងម៉ាស៊ីនវា 64G បងប្អូនបាទហ្នឹងហើយឥឡូវខ្ញុំបើកប្រអប់មកហើយហើយយើងចាប់ផ្ដើមមើលបកមើលមកបងប្អូនបាទហ្នឹងហើយយើងទុកប្រអប់ម្ដុំសិនឥឡូវយើងបកថង់មើលទូរស័ព្ទចង់ដឹងថាវាស្អាតអត់ហ្នឹងហើយហើយបាទនេះបងប្អូនបាទគឺ model វា A9 បាទហើយរូបរាងវាផ្នែក3បងប្អូនខាងក្រោយកាមេរ៉ា3បាទហើយវារាងជ្រុងបងប្អូនបាទហើយវាមានប្រព័ន្ធជំរាបទឹក IP54 បងប្អូនបាទអញ្ចឹងគឺបងប្អូនអត់ភ័យបារម្ភរឿងសាច់ទឹកបន្តិចបន្តួចអីគឺវាអត់ខូចទៅណាទេបងប្អូនបាទវាវាមានប្រព័ន្ធការពារទឹកបងប្អូនបាទហើយចំពោះថាមពលថ្មវាគឺមាន5000មីលីអាំពែបងប្អូនបាទហ្នឹងហើយហើយអេក្រង់វាគឺ6.6អ៊ីញបងប្អូនបាទហ្នឹងហើយនេះគឺប្រអប់វាគឺមានខ្សែសាកដុំសាកមកចូលចាក់ស៊ីមហើយនឹងស្រោមទូរស័ព្ទមួយដែលគេ free ឲ្យពីក្រុមហ៊ុនមកបងប្អូនបាទហើយចំពោះការកម្រិតធន់វាគឺធន់ខ្លាំងបងប្អូនបាទហើយក្រុមហ៊ុនធានារហូតដល់2ឆ្នាំបងប្អូនបាទបងប្អូនបងប្អូនអត់មានបញ្ហាទេបាទឥឡូវគឺយើងទុកប្រអប់ម្ដុំសិនយើងចូលមកមើលទូរស័ព្ទយើងវិញយើងខ្ញុំ active ម៉ាស៊ីនមួយសិនបងប្អូនបាទព្រោះអីទូរស័ព្ទថ្មីអញ្ចឹងដល់យើង active ម៉ាស៊ីនវាបានចូលដល់ផ្ទាំង home បាទឥឡូវខ្ញុំ connect Wi-Fi ហ្នឹងហើយ skip វាចោលសិនណាខ្ញុំអត់អត់ connect ដើម្បីដល់ connect ទេឡើយតែដាក់លេខកូដទេយូរអញ្ចឹងណាបងប្អូនហ្នឹងហើយហើយនិយាយរួមគឺអេក្រង់វាគឺលបឿនវា90 Hz បងប្អូនគឺលឿនបងប្អូនបាទនិយាយរួមគឺយើងទូរស័ព្ទយើងកម្រិតថវិកាគឺទូរស័ព្ទយើងបាន spec ប៉ុណ្នេះគឺគួរសមហើយបងប្អូនបាទហ្នឹងហើយយើងកាលពីមុនឡើយយើងទិញទូរស័ព្ទមួយទឹកមួយទឹកក៏តម្លៃវា70 80រៀលដែរបងប្អូនឥឡូវគឺមានទូរស័ព្ទដែលថ្មីប្រអប់ក្រុមហ៊ុនធានាឲ្យ2ឆ្នាំទៀតហើយអញ្ចឹងយើងមិនបាច់ទិញមួយទឹកប្រើទេគឺយើងទិញទូរស័ព្ទថ្មីប្រើទៅបងប្អូនហ្នឹងហើយហើយបងប្អូនអាចទិញយកប្រើខ្លួនឯងឬមួយក៏យើងទិញឲ្យឪពុកម្ដាយយើងចាស់ចាស់ដែលគាត់នៅផ្ទះអបសុកទិញឲ្យគាត់មើលអញ្ចឹងណាបងប្អូនបាទហើយហ្នឹងហើយហើយឲ្យកូនយើងរៀនអីតិចតួចបានបងប្អូននិយាយពីដាក់ TikTok Facebook, YouTube, Telegram ហ្នឹងគឺនិយាយរួមគឺដាក់ smooth បងប្អូនបាទហើយកាមេរ៉ាវាក៏វាច្បាស់ល្អដែរបងប្អូនបាទទូរស័ព្ទថ្មីចេះបងប្អូនអត់បារម្ភប្រើទៅថ្មអត់កាន់ឬក៏អេក្រង់ឆាប់ខូចអីគឺគឺធន់បងប្អូនបងប្អូនទិញទូរស័ព្ទមួយទឹកមកក៏វាឆាប់ខូចដែរពេលខ្លះយើងទិញមួយទឹកមកអញ្ចឹង70 80យើងខូចអេក្រង់ខូចថ្មវេទនាអញ្ចឹងណាបងប្អូនឥឡូវយើងទិញថ្មីបងប្អូនបាទអញ្ចឹងគឺវីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើន។